សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹងអេតមេម្ដងទៀតក្នុងការនៃទានសៃរឿងប្រយុទ្ធកានឋានសួគ៌រដូវកាលទី10ភាគទី180ហើយនៅសល់តែ2ភាគទេអ្នកទាំងអស់គ្នាដោយសារតែចុងក្រោយនេះគឺវារៀងស្ទើររៀងខើចអេតមេនក៏កាត់ជា2ទៅអ្នកទាំងអស់គ្នាហើយវារៀងខ្លីបន្តិចអ្នកទាំងអស់គ្នាតែឥឡូវនេះកុំអោយខាត់ពេលយើងចូលសាច់រឿងរបស់យើងតែម្ដងទៅមនុស្សជាច្រើនដែលនៅពីក្រោយក៏បានសើចយ៉ាងស្ងៀមស្ងាត់បន្ទាប់ពីបានឃើញប្រតិកម្មរបស់នាងអើយមនុស្សម្នាក់នេះប្រហែលជាគ្មានសំណាងនោះទេបើគាត់មិនចាក់ចេញឥឡូវនេះនោះតួជាយ៉ាងណាក៏ដោយបុគ្គលម្នាក់នោះដែលបានអង្គុយនៅលើកៅអីស្រាប់តែបានសើចខណៈពេលដែលពួកគេទាំងអស់គ្នាកំពុងតែសើចចំអកគាត់យ៉ាងត្រចៀកហាដោយសារតែទំនាក់ទំនងល្អរបស់យើងខ្ញុំគិតថាមិនចាំបាច់តម្រង់ជួរទេមែនទេអើយអាមនុស្សដេរឆាននេះតើគាត់គឺពិតជាហ៊ានលេងសើចជាមួយនឹងនាងមែនទេមនុស្សគ្រប់គ្នាបានស្រឡាំងកាំងក្រោយដែលបានលើពាក្យទាំងនេះហាក់ដូចជាកំពុងតែឆ្លៀតឱកាសពីនាងអើយតើមនុស្សម្នាក់នេះគឺពិតជាល្ងង់មែនទេតើគាត់គឺពិតជាគិតថានារីដ៏ទន់ខ្សោយម្នាក់នេះគឺជាមនុស្សស្រីធម្មតាមែនទេភ្នែកជាច្រើនគូចាប់ផ្ដើមមានក្តីអាណិតនៅពេលដែលពួកគេបានសម្លឹងទៅមើលបុរសម្នាក់នោះអ្នកខ្លះថែមទាំងបានដកដង្ហើមធំហើយបានងក់ក្បាលជាការពិតណាស់មានមនុស្សជាច្រើនដែលភ្នែករបស់ពួកគេគឺពោពេញទៅដោយកំហឹងដោយសារតែមនុស្សម្នាក់នេះបានធ្វើឲ្យអាអន់ចិត្តទៅដល់ទៀបអបសរដែលមិនអាចប៉ះពាល់បាននៅក្នុងចិត្តរបស់ពួកគេខណៈពេលដែលមនុស្សទាំងអស់នេះបានត្រៀមខ្លួនដើម្បីមើលឃើញសោកនាដកម្មមួយបានកើតឡើងទោះជាយ៉ាងណាក៏ដោយដែលរបស់នារីដែលមានសម្លៀកបំពាក់ពណ៌សនោះដែលទៅតែបានងាកមុខចេញដើម្បីរៀបចំឆ្នាំរបស់នាងស្រាប់តែញ័រនាងភ្ញាក់ផ្អើលមួយសន្ទុះមុននឹងមុខដ៏ស្រស់ស្អាតរបស់នាងស្រាប់តែបានងាកមករោយ៉ាងប្រញាប់ប្រញាល់ភ្លាមៗនោះស្នាមញញឹមដែលជ្រប់ស្គាល់ក៏បានលេចឡើងនៅលើមុខរបស់នាងផ្នែកខាងក្រោមនៃថ្មីរបស់នាងក៏បានខំបបោមុខក្រហមរបស់នាងថ្នមៗបុរសស្លៀកពាក្យពោះខ្មៅបានសើចយ៉ាងស្រទន់ហាហាតើនាងមិនខ្លាចភាពឯកាទេឬទើបបានជានាងចាក់ចេញមកតែម្នាក់ឯងនោះសម្ដីរបស់គាត់ក៏បានធ្វើឲ្យអ្នកដែលនៅពីក្រោយខ្នងមានការខឹងសម្បាភ្លាមភ្លាមយ៉ាងណាក៏ដោយនៅពេលដែលពួកគេបានដឹកខ្លួនឡើងវិញសម្លេងរបស់ស្ត្រីដែលមានសម្លៀកបំពាក់ពណ៌សនេះក៏បានមិនលើឡើងយ៉ាងស្រទន់វាក៏បានធ្វើឲ្យមនុស្សគ្រប់គ្នាស្រឡាំងកាំងដោយហាក់ដូចជាត្រូវបានរន្ទះបាញ់អញ្ចឹងហើយលោកគឺមិនមានបំណងចង់ចាក់ចេញមកជាមួយនឹងខ្ញុំនោះទេដូច្នេះហើយខ្ញុំមានតែចាក់ចេញមកតែម្នាក់ឯងតែប៉ុណ្ណោះបុរសស្លៀកពាក្យពណ៌ខ្មៅក៏បានយកដៃអង្អែលក្បាលរបស់គាត់ហើយគាត់ក៏បានក្រឡេកទៅមើលកែវភ្នែកដ៏ឆ្លាតវៃរបស់នារីស្លៀកពាក្យពណ៌សបន្ទាប់ពីញញឹមយ៉ាងជូរចត់មួយសន្ទុះទីបំផុតគាត់ក៏បានសួរថាចុះតើនាងចង់តាមខ្ញុំទៅរស់នៅទីក្រុងវូថានដែរឬទេស្ត្រីស្លៀកពាក្យពណ៌សបានបាត់មាត់ហើយសេចក្តីតែកមានសំណើមបានលេចឡើងនៅក្នុងភ្នែកដ៏ស្រស់ស្អាតរបស់នាងបបោមុតក្រហមរបស់នាងគឺមានភាពកក់ក្ដៅនិងទន់ភ្លន់គ្រប់គ្នាដែលកំពុងតែតម្រង់ជួរក៏បានទទួលអារម្មណ៍ថាបេះដូងរបស់ពួកគេបានប្រេះស្រាំបន្ទាប់ពីបានឃើញប្រតិកម្មរបស់នាងពួកគេគឺមានអារម្មណ៍អស់សង្ឃឹមភ្លាមៗនៅពេលនេះសាច់រឿងរបស់យើងកាត់មកដល់អាណាចក្រជាម៉ានិងទីក្រុងពិសិដ្ឋជាម៉ាថ្ងៃនេះគឺត្រូវបានគេចាត់ទុកថាគឺជាថ្ងៃដ៏សំខាន់សម្រាប់អាណាចក្រជាម៉ានិងសូម្បីតែតំបន់ភូមិភាគពាយព្យទាំងមូលនេះគឺដោយសារតែការដេញថ្លៃ2ឆ្នាំរបស់សម្ព័ន្ធជាតិនឹងត្រូវបានប្រារព្ធធ្វើឡើងនៅក្នុងទីក្រុងពិសិដ្ឋជាម៉ាការដេញថ្លៃនេះគឺអស្ចារ្យណាស់វត្ថុដែលត្រូវដាក់ដេញថ្លៃក៏ស្ថិតនៅក្នុងកម្រិតកំពូលផងដែររាល់ពេលដែលការដេញថ្លៃត្រូវបានប្រារព្ធធ្វើឡើងវានឹងមិនត្រឹមតែទាក់ទាញប៉ពួកនិងអ្នកជំនាញដែលមកពីតំបន់ភូមិភាគពាយព្យប៉ុណ្ណោះទេក៏ប៉ុន្តែសូម្បីតែអ្នកដែលមកពីតំបន់ផ្សេងទៀតក៏នឹងមកចូលរួមបន្ទាប់ពីបានលើអំពីរឿងនេះដែរទីតាំងនៃការដេញថ្លៃគឺនៅកណ្ដាលនៃទីក្រុងជាម៉ាពិសេស
កន្លែងនោះគឺជាកន្លែងដែលជាទីស្នាក់ការកណ្ដាលនៃត្រកូលមីធើស្ថិតនៅមានមនុស្សជាច្រើនបានប្រមូលផ្ដុំគ្នាយ៉ាងក្រាស់ក្រែលពីពេញផ្ទៃខាងក្រោមនៃពីដាគ្រីស្តាល់ដ៏ធំដែលមានទំហំ1000ហ្វីតបរិយាកាសដ៏ក្តៅគគុកក៏បានរក្សាការដេញថ្លៃនៅក្នុងបរិយាកាសតានតឹងជាការពិតណាស់មូលហេតុដែលធ្វើឲ្យបរិយាកាសក្តៅគគុកនេះមិនមែនទាំងស្រុងនោះទេវាគឺដោយសារតែវត្ថុដែលដាក់លក់ដេញថ្លៃវាក៏មានទំនាក់ទំនងយ៉ាងខ្លាំងជាមួយនឹងមនុស្សម្នាក់ផងដែរនោះគឺជានារីដ៏ស្រស់ស្អាតម្នាក់ដែលស្លៀករ៉ូបពណ៌ក្រហមរ៉ូបនេះគឺស័ក្តិសមជាមួយនឹងដងខ្លួនរបស់នាងណាដែលបានបង្ហាញឲ្យនាងនូវភាពត្រចះត្រចង់និងស្រស់ស្អាតរាល់ការញញឹមញញែមរបស់នាងក៏បានបង្ហាញពីភាពចាស់ទុំជាការពិតណាស់ធ្វើត្បិតតែអ្នកដែលបានអង្គុយគឺមានបំណងមួយចំនួនចំពោះនារីដែលស្រស់ស្អាតនៅលើឆាកនេះក៏ដោយក៏ពួកគេទាំងអស់គ្នាបានយល់ផងដែរថានារីម្នាក់នេះមិនមែនគ្រាន់តែជាផ្កានៅក្នុងថូដ៏ស្រស់ស្អាតនោះទេហេតុផលដ៏សំខាន់ដែលសម្ពន្ធយានអាចក្លាយទៅជានាងមានអំណាចខ្លាំងនៅក្នុងតំបន់ភូមិភាគពាយ័ព្យនេះគឺដោយសារតែវិធីសាស្ត្រគ្រប់គ្រងរបស់នាងទ្រព្យសម្បត្តិទាំងអស់គឺស្ថិតនៅក្នុងការគ្រប់គ្រងរបស់នាងដែលបានរីករាលដាលពីពេញភូមិភាគពាយ័ព្យទាំងមូលជាងនេះទៅទៀតបណ្ដាញពលរដ្ឋរបស់នាងក៏អាចធ្វើការស៊ើបអង្កេតយ៉ាងច្បាស់លាស់នៅអ្វីគ្រប់យ៉ាងដែលពួកគេបានធ្វើអ្វីត្បិតតែនារីម្នាក់នេះមិនមានទេពកោសលក្នុងការវឹកហាត់ហើយទើបតែបានឈានទៅដល់កម្រិតទី7ដែលពឹងផ្អែកទៅលើថ្នាំគ្រប់ក៏ដោយក៏មានអិសរាជជនកម្រិតទី8រាប់មិនអស់ស្ថិតនៅក្រោមការគ្រប់គ្រងរបស់នាងហើយនឹងប្រថុយជីវិតដើម្បីធ្វើការឲ្យនាងតើអ្នកណាហ៊ានពលនារីនាងថាគ្រាន់តែជាផ្កានៅក្នុងថូបានទៅពីព្រោះតែសមត្ថភាពរបស់នាងនោះស្ត្រីម្នាក់នេះគឺមានរហស្សនាមដ៏ពិសេសនៅក្នុងតំបន់ភូមិពាកពាយ័ព្យហើយនាងត្រូវបានគេហៅថារាជនីមាលើពីនេះទៅទៀតឈ្មោះរបស់នាងគឺជាមីធើយ៉ាហ្វៃយ៉ាហ្វៃបានបង្ហាញទឹកមុខខ្ជិលនៅពេលដែលនាងបានឈរនៅលើឆាកដេញថ្លៃហើយសម្លឹងទៅមើលមនុស្សដែលបានបង់ថ្លៃច្រើនដងនៃតម្លៃវត្ថុដែលត្រូវទិញនាងបានសើចដោយចេតនាហើយក៏បានងក់ក្បាលរបស់នាងភ្លាមៗនោះនាងក៏បានយករមូរមួយដែលមានកម្លាំងពីបុរាណចេញពីក្នុងជញ្ជាំងរបស់នាងសំឡេងដ៏ស្រទន់របស់នាងគឺពោពេញទៅដោយភាពទាក់ទាញមិនចេះចប់វិជ្ជាវឹកហាត់កម្លាំងធាតធ្នាក់មេឃកម្រិតទាបជំនាញផ្គរលួនចាប់ផ្ដើមដេញថ្លៃ2-3000លានពាក្យសម្ដីរបស់នាងក៏បានធ្វើឲ្យមានភាពចលាចលក្នុងការដេញថ្លៃភ្លាមៗហើយភ្នែករបស់មនុស្សជាច្រើនក៏បានក្តៅក្រហាយទោះជាយ៉ាងនេះក្តីគ្មាននរណាម្នាក់ដឹងថាកម្ដៅនេះបណ្ដាលមកពីរមូរឬក៏មកពីមនុស្សនោះទេទោះជាយ៉ាងណាក៏ដោយវាជាវឹកហាត់កម្លាំងធាតធ្នាក់មេកម្រិតទាបគឺច្បាស់ជាមានទម្ងន់ដ៏អស្ចារ្យនៅក្នុងកន្លែងនេះអាស្រ័យហេតុនេះហើយប៉ាពូជាច្រើនក៏បានខ្នះខ្នែងក្នុងការទទួលបានវាហើយក៏បានបង្ហាញពីសញ្ញានៃការជិតនឹងប្រយុទ្ធគ្នាដើម្បីវាទៀតផងទោះជាយ៉ាងណាក៏ដោយការដេញថ្លៃជិតនឹងចាប់ផ្ដើមទៅហើយនៅពេលដែលសម្ដេចមួយរំបេចក៏បានបន្លឺឡើងពីកន្លែងណាមួយហាហា3000លានតើវាអាចថោកជាងនេះបន្តិចបានទេគ្រប់គ្នាបានស្រឡាំងកាំងបន្ទាប់ពីបានលឺដូច្នេះពួកគេក៏បានសើចខ្លាំងៗដោយអចេតនាអើយតើអ្នកណាក៏ល្ងង់ម្ល៉េះតើគាត់គឺពិតជាគិតថាទីនេះគឺជាទីផ្សារមែនទេតើគាត់កំពុងតែព្យាយាមចរចាមែនទេភ្នែកជាច្រើនគូក៏បានសម្លឹងទៅតាមប្រភពនៃសំឡេងនោះហើយទីបំផុតពួកគេក៏បានឈប់នៅជួរដែលនៅខាងមុខមានយុវជនស្លៀកពាក់ពណ៌ខ្មៅម្នាក់បានបង្ហាញខ្លួននៅលើកៅអីដែលទៅទេស្អាតកាលពីដើមហើយមិនសូវស្គាល់នោះទេយ៉ាហ្វៃដែលនៅលើឆាកក៏មានការភ្ញាក់ផ្អើលព្រោះតែសំឡេងដែលបានបន្លឺឡើងភ្លាមៗភ្នែកដ៏ស្រស់ស្អាតរបស់នាងក៏បានប្រញាប់បែរទៅរកកៅអីនោះវិជាវឹកហាត់កម្លាំងធាតធ្នាក់មេកម្រិតទាបដ៏មានតម្លៃបំផុតក៏បានបញ្ចេញនៅសំឡេងផាំងនៅពេលដែលវាបានធ្លាក់ចុះទៅលើដីបន្ទាប់ពីភ្នែកដ៏ស្រស់ស្អាតរបស់នាងបានសម្លឹងទៅមើលមុខដែលញញឹមរបស់គាត់
យុវជនដែលមានសម្លៀកបំពាក់ពណ៌ខ្មៅក៏បានសម្លឹងទៅមើលមុខដ៏ស្រស់ស្អាតរបស់នាងដែលកាន់តែចាស់ទុំជាងកាលពីមុនហើយសើចហាហា3000លានជាមួយនឹងមនុស្សម្នាក់បន្ថែមទៀតតើវាអាចធ្វើដូច្នេះបានទេទឹកមុខរបស់មនុស្សជាច្រើនក៏បានប្រែទៅជាងងឹតបន្ទាប់ពីពាក្យទាំងនេះបានបន្លឺឡើងអ្នកជាមួយចំនួននៅក្នុងការដេញថ្លៃក៏បានធ្វើការឡោមពុតមនុស្សម្នាក់នោះយ៉ាងលឿនខណៈពេលដែលមានមុខមាត់អាប់អួរបន្ទាប់មកពួកគេក៏បានចូលទៅក្បែរយុវជនដែលមានសម្លៀកបំពាក់ពណ៌ខ្មៅពួកគេប្រកាសចិត្តថាបុគ្គលម្នាក់នេះបានមកទីនេះគឺដើម្បីបង្កើតបញ្ហាហើយយ៉ាងណាមិញគ្រាន់តែអ្នករកគ្នាត្រៀមខ្លួនដើម្បីទស្សនាកម្មវិធីដ៏សប្បាយមួយនោះយ៉ាហ្វៃដែលនៅលើឆាកក៏បានសម្លឹងទៅមើលភ្នែកខ្មៅស្រឡះរបស់បុរសម្នាក់នោះកាលពីដើមមួយសន្ទុះក្រោយមកនាងក៏បានខាប់បបោះមុតក្រហមរបស់នាងថ្នមថ្នមស្នាមញញឹមដ៏គួរឲ្យទាក់ទាញដ៏កំរមួយក៏បានលេចឡើងនៅលើមុខរបស់នាងនៅពេលនេះហាហាខ្ញុំគឺអាចពិចារណាទៅលើរឿងនេះបានសំឡេងរបស់នាងបានបន្លឺឡើងពីពេញកន្លែងដេញថ្លៃបន្ទាប់មកកន្លែងដាក់ដេញថ្លៃដ៏ក្តៅក្រហាយកាលពីដើមក៏បានស្ងប់ស្ងាត់សូន្យឈឹងអ្នកយាមទាំងអស់នោះក៏បានបញ្ឈប់ការដើរចូលរបស់ពួកគេផងដែរហើយមុខរបស់ពួកគេគឺស្រពោនពេលវេលាចេះតែរំកិលទៅមុខហើយវាក៏មិនបានឈប់សម្រាប់ចាំនៅណាម្នាក់ឡើយដោយមិនដឹងខ្លួនជាងមួយទសវត្សក៏បានកន្លងផុតទៅចាប់តាំងពីសមរភូមិឌូឌីទាំងពីរត្រូវបានបញ្ចប់កាលពីពេលនោះក្នុងកំឡុងពេលមួយទសវត្សនេះទេពកសោថ្មីថ្មីជាច្រើនក៏បានបង្ហាញខ្លួននៅលើទ្វីបកម្លាំងធាតមានការផ្សព្វផ្សាយជាបន្តបន្ទាប់នៃអ្នកជំនាញថ្មីថ្មីដែលបានបង្ហាញពីឆន្ទៈរបស់ពួកគេដោយបានបន្ថែមនូវភាពរំភើបមួយចំនួនដល់ទ្វីបនេះមានការផ្សព្វផ្សាយជាបន្តបន្ទាប់នៃអ្នកជំនាញថ្មីថ្មីដែលបានបង្ហាញពីឆន្ទៈរបស់ពួកគេដោយបន្ថែមនូវភាពរំភើបមួយចំនួនដល់ទ្វីបនេះអតិរិយអណ្ដាតភ្លើងសៀវជៀនក៏បានរសាត់បាត់អស់ពីការមើលឃើញរបស់មនុស្សគ្រប់គ្នានៅក្នុងកំឡុងពេលមួយទសវត្សរ៍នេះទោះជាយ៉ាងណាក៏ដោយរឿងព្រេងនិទានផ្សេងៗអំពីគាត់គឺនៅតែបន្តរីករាលដាលរឿងទាំងអស់នេះក៏បានប្រែក្លាយទៅជាការបំភ្លឺកាន់តែខ្លាំងឡើងនៅពេលដែលរឿងទាំងអស់នេះបានឆ្លងកាត់ពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតហើយរឿងនេះក៏បានធ្វើឲ្យគាត់ត្រូវបានគេគោរពយ៉ាងខ្លាំងសុឆាករបស់យើងក៏កាត់មកដល់អាណាចក្រជាម៉ាទីក្រុងវូថានទីក្រុងវូថានគឺជាកន្លែងដ៏ពិសិដ្ឋមួយនៅក្នុងក្រសែភ្នែករបស់ប្រជាជនជាច្រើននៅក្នុងអាណាចក្រជាម៉ានេះក៏ព្រោះតែកន្លែងនេះគឺជាទីស្នាក់ការរបស់ត្រកូលសៀវត្រកូលសៀវគឺបានបង្កើតអ្នកជំនាញរាប់មិនអស់នៅក្នុងកំឡុងពេលជាច្រើនឆ្នាំមកនេះកំរមានបាក់ពួកណាមួយដែលអាចប្រៀបធៀបជាមួយនឹងពួកគេបានណាសូម្បីតែនៅក្នុងទ្វីបកម្លាំងធាតទាំងមូលក៏ដោយមានសំណើចក្មេងតូចៗដែលបានបញ្ចេញពីផ្ទះសំណាក់មួយដែលស្ថិតនៅចំណុចកណ្ដាលនៃទីក្រុងវូថានប្រសិនបើភ្នែករបស់មនុស្សម្នាក់បានលួចមើលពីលើជញ្ជាំងដ៏ខ្ពស់នោះនោះគេនឹងឃើញកុមារ2-3នាក់កំពុងតែរត់លេងនៅជុំវិញទីធ្លាសំណាក់របស់ពួកគេក៏បានបន្លឺឡើងជាបន្តបន្ទាប់មានយុវជនម្នាក់បានដាក់ដៃធ្វើជាខ្នើយនៅពីក្រោយក្បាលរបស់គាត់ហើយក៏បានអង្គុយនៅលើកៅអីថ្មនៅក្នុងទីធ្លាមានស្មៅកំពុងតែដាក់ទំពានៅក្នុងមាត់របស់គាត់ហើយមុខរបស់គាត់គឺញញឹមខណៈពេលដែលគាត់បានរីករាយជាមួយនឹងពន្លឺព្រះអាទិត្យដ៏កក់ក្ដៅនៅក្បែរយុវជនម្នាក់នេះគឺមាននារីម្នាក់ដែលមានសម្លៀកបំពាក់ពណ៌បៃតងស្លេកដៃដ៏ស្រលូនរបស់នាងកំពុងតែចិតផ្លែឈើយ៉ាងប៉ិនប្រសប់បន្ទាប់មកនាងក៏បានបញ្ចុកវាចូលទៅក្នុងមាត់របស់យុវជនម្នាក់នោះថ្នមថ្នមនារីម្នាក់នេះចិត្តនឹងក្រោកឈរឡើងទៅហើយបន្ទាប់ពីបានធ្វើដូច្នេះនៅពេលដែលដៃមួយសាប់តែបានចាប់អបចង្កេះដល់ទូចង្អៀតរបស់នាងនាងក៏ត្រូវបានទាញចូលទៅក្នុងការអបរបស់គាត់ខណៈពេលដែលបញ្ចេញនូវសំឡេងស្រែកយំដ៏គួរឲ្យស្រឡាញ់ក្រោយមកបុរសម្នាក់នោះក៏បានអន់ថើបទៅលើមុខរបស់ស្ត្រីម្នាក់នោះយ៉ាងសាហាវដែលបានបណ្ដាលឲ្យមុខរបស់នាងឡើងក្រហម
នារីដែលមានសម្លៀកបំពាក់ពណ៌បៃតងក៏បានស្រែកដោយទឹកមុខគួរឲ្យស្រឡាញ់និងខ្មាសអៀនអើយលិនអឺនិងអ្នកផ្សេងទៀតគឺនៅតែមានវត្តមាននៅទីនេះសៀវជៀនបានងក់បបោមាត់របស់គាត់ហើយសើអើយហាហាវាគឺមិនអីនោះទេប្រសិនបើពួកគេមើលយើងនោះយើងគឺជាប្តីប្រពន្ធជាមួយនឹងគ្នារួចហើយក្មេងប្រុសដ៏ថ្លៃថ្នូរនិងគួរឲ្យស្រឡាញ់ម្នាក់ស្រាប់តែបានលេចមុខឡើងបន្ទាប់ពីសំឡេងរបស់សៀវជៀនបានលើឡើងដៃទាំងពីររបស់គាត់ត្រូវបានដាក់នៅលើចង្កេះរបស់គាត់ខណៈពេលដែលគាត់បានស្រែកយ៉ាងខ្លាំងលោកពុកធ្វើបាបអ្នកម៉ែទៀតហើយចាំមើលខ្ញុំនឹងប្រាប់អ្នកម៉ែឆៃលិនអើយអាល់អេតតើឯងពិតជាហ៊ានគំរាមឪពុករបស់ឯងមែនទេបានហើយឆាប់ទៅលេងនៅជ្រុំខាងទៅសៀវយិនក៏បានគ្រវីក្បាលរបស់គាត់បន្ទាប់ពីបានឃើញដូច្នេះគាត់បានបកដៃរបស់គាត់ដោយចៃដន្យហើយខ្យល់ក៏បានបកបោកមកនៅពេលដែលឃើញដូច្នេះហើយរាងកាយរបស់ក្មេងប្រុសក៏បានបញ្ចេញនៅសសរកម្លាំងធាតុដ៏មានឥទ្ធិពលភ្លាមៗតែជាអកុសលអីគាត់គឺនៅតែត្រូវបានខ្យល់បោកបោកចេញទៅឆ្ងាយហើយទីបំផុតគាត់ក៏បានចុះមកលើដីយ៉ាងទន់ភ្លន់អើយបងស៊ុនអើក៏បានគក់ទ្រូងរបស់សៀវយិនដោយចៃដន្យហើយក៏បានស្ដីបន្ទោសនៅពេលដែលឃើញដូច្នេះសៀវយិនបានញញឹមហើយគាត់ក៏បានងើបមុខឡើងសម្លឹងទៅមើលផ្ទៃមេឃស្នាមញញឹមលលើមុខរបស់គាត់ក៏បានរលាយបាត់បន្តិចម្ដងបន្តិចម្ដងនៅពេលដែលគាត់បាននិយាយយ៉ាងស្រទន់ថាបងគឺមានអារម្មណ៍ចម្លែកមួយចំនួននៅក្នុងកំឡុងពេលនេះស៊ុនអើក៏បានសួរដោយការភ្ញាក់ផ្អើលថាហ៎តើវាគឺជាអ្វីទៅអូខេអ្នកទាំងអស់គ្នាសាច់រឿងរបស់យើងអេដមីនសូមបញ្ចប់ត្រឹមនឹងសិនហើយហើយភាគក្រោយនេះគឺរឿងខ្លីៗអ្នកទាំងអស់គ្នាដោយសារតែវារឿងវែងជ្រួលស្ទើរជ្រួលណាចឹងអេដមីនក៏កាត់ជា2ទៅហើយភាគក្រោយគឺពាក្យបញ្ចប់ឲ្យអ្នកទាំងអស់គ្នាមានអារម្មណ៍ថារឿងជិតចប់ចេះទៅដូចមិនមិនទេដូចរឿងអាឡោះអាឡៃដូចមិនចង់ឲ្យចប់សោះអរគុណច្រើនអ្នកទាំងអស់គ្នាចំពោះការតាមដានរហូតដល់ចប់ជូនពរសំណាងល្អសុខភាពល្អបាយបាយ